ការរកស៊ីបាទជាមួយនឹង home page ខ្មែរ ebook បាទបាទនេះការចូលរួមរកលុយបាទរកស៊ីជាមួយនឹងខ្មែរ ebook បាទតើយើងត្រូវធ្វើម៉េចណាតើក្នុងវីដេអូនេះខ្ញុំចង់បង្ហាញពួកម៉ែបងប្អូនថាតើដោយម្ដេចដែលហៅថា home page ខ្មែរ ebook បាទហើយខ្មែរ ebook នោះបង្កើតឡើងដើម្បីអីហើយខ្មែរ ebook នោះបង្កើតឡើងតាំងពីពេលណាមកហើយខ្មែរ ebook នោះតើអនុញ្ញាតឲ្យពុកម៉ែបងប្អូននិងប្រិយមិត្តសហការរកស៊ីនឹងដល់របៀបណាបាទហើយផ្ដល់ផលប្រយោជន៍និងប្រាក់ចំណេញមកវិញតាមរយៈអីខ្លះណាកុំឲ្យពុកម៉ែបងប្អូននិងប្រិយមិត្តឆ្ងល់បាទតែងតែឆ្ងល់ច្រើនបាទតែងតែឆ្ងល់ច្រើនថារកស៊ីមិនទៅរកលុយមិនទៅឆ្ងល់ណាបាទអ្នកខ្លះគាត់គិតថាចុះឈ្មោះរកស៊ីជាមួយខ្មែរ ebook ផុសវីដេអូឲ្យគេមើលច្រើនបានលុយអញ្ចឹងទៅគាត់ចេះតែឆ្ងល់ពេញណាពេញណីអញ្ចឹងតែអញ្ចឹងថ្ងៃនេះអត់ឆ្ងល់ទេតោះតាមដានទាំងអស់គ្នាជាមួយនឹងខ្ញុំដូចតទៅណាតោះអញ្ចឹងដើម្បីឲ្យយល់ពីខ្មែរ ebook តើយើងយល់ថាតើខ្មែរ ebook ជាអីសិនណាណាដើម្បីយល់ពីការរកស៊ីបាទការរកលុយជាមួយខ្មែរ ebook តើយើងយល់ថាតើខ្មែរ ebook ជាអីសិនអញ្ចឹងខ្ញុំបើកឧបករណ៍បន្តិចទៅចាំបន្ត slide ទៅមុខបាទខ្មែរ ebook គឺជា home page មួយបាទជា home page មួយបាទនិយាយគេហាក់ទំព័រមួយដែលអនុញ្ញាតឲ្យពុកម៉ែបងប្អូនលោកលោកស្រីអ្នកនាងកញ្ញាហ្នឹងអាចផុសបញ្ចូលនៅទំនិញលក់ដោយខ្លួនឯងបានអាចស្វែងរកទិញទំនិញបាទអាចផុសបញ្ចូលនៅចំណេះដឹងនិងបទពិសោធន៍មេរៀនផ្សេងៗដែលខ្លួនមានឬមួយក៏អាចស្វែងរកនៅមេរៀនផ្សេងៗជាច្រើនដែលមាននៅក្នុង home page ខ្មែរបងរាប់លានទំព័របាទរាប់លានទំព័រមានច្រើនហ្នឹងហើយលើសពីនេះទៅទៀត home page ខ្មែរ ebook ជា home page មួយដែលថ្មីបាទថ្មីបច្ចេកបកវិជាចុងក្រោយបាទថ្មីថ្មីត្រង់ណាហើយទំនើបដោយសារhome page ខ្មែរ ebook គេអនុញ្ញាតឲ្យយើងជាអ្នកប្រើប្រាស់ហ្នឹងឲ្យពុកម៉ែបងប្អូនលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តណាដែលជាអ្នកប្រើប្រាស់ហ្នឹងអាចរកស៊ីជាមួយនឹង home page ខ្មែរ ebook បានបាទបាននេះថាអាចសហការរកស៊ីជាមួយនឹងខ្មែរ ebook បានដោយយើងគ្រាន់តែចុះឈ្មោះខ្លាយជាសមាជិកណាខ្លាយជាសមាជិកខ្មែរ ebook ហើយយើងជ្រើសរើសយកនៅប្រភេទអាជីវកម្មផ្ទាល់ខ្លួនបាទយើងរកស៊ីណាយើងត្រូវជ្រើសរើសយកប្រភេទអាជីវកម្មមួយណាដែលយើងពេញចិត្តដោយមានការបង្ខិតបង្ខំបាទអញ្ចឹងពេលដែលយើងជ្រើសហើយយើងត្រូវធ្វើការតាមការណែនាំរបស់ home page ខ្មែរ ebook ទៅយើងបានប្រាក់ចំណេញហើយណាព្រោះថាខ្មែរ ebook គេមានប្រព័ន្ធមួយប្រព័ន្ធបែងចែកប្រាក់ចំណេញជូនសមាជិកដែលដើរដោយកុំព្យូទ័រហ្នឹងណាគេមានប្រព័ន្ធបែងចែកប្រាក់ចំណេញជូនសមាជិកដែលយើងទីផ្សារសម័យទំនើបនេះយើងហៅថាយើងហៅថាអាជីវកម្មបណ្ដាញបាទពីព្រោះថា home page ខ្មែរ ebook ហ្នឹងយើងបានបង្កើតនៅអាជីវកម្មមួយអាជីវកម្មបណ្ដាញបាទអាជីវកម្មបណ្ដាញគេថាបណ្ដាញទីផ្សារបើភាសាអង់គ្លេសគេថា network marketing បាទ network marketing ណាអញ្ចឹងបងពុកម៉ែបងប្អូនកុំឆ្ងល់ថាគេឲ្យលុយយើងតាមរបៀបណាអញ្ចឹងខ្ញុំ
មើលបន្តជាមួយនឹងខ្ញុំណាមើលបន្តជាមួយនឹងខ្ញុំនេះយល់ថាហេតុអីបានផ្លៃបុកឲ្យលុយយើងណាហើយយើងធ្វើម៉េចដើម្បីបានលុយហើយយើងធ្វើម៉េចដើម្បីជាប់ឈ្មោះខ្លះជាសមាជិកខ្មែរបុកបានណាហើយធ្វើម៉េចឲ្យត្រូវនឹងគោលការណ៍ត្រូវនឹងលក្ខន្តិកៈនិង policy របស់វាបាទខ្មែរបុកបានបង្កើតនៅបណ្ដាញទីផ្សារមួយដែលថាបណ្ដាញអាជីវកម្មទីផ្សារមួយដែលហៅថា network marketing ហ្នឹងដែលអនុញ្ញាតឲ្យពុកម៉ែបងប្អូនលោកស្រីនាងកញ្ញាប្រិយមិត្តទាំងអស់បាទយើងអាចសហការរកស៊ីបានអាចចុះឈ្មោះបានរកស៊ីបានគ្រប់គ្នាគ្រប់ទីកន្លែងគ្រប់ពេលវេលាឲ្យតែបើកអ៊ីនធឺណិតចេញមិនខ្វល់ថានៅប្រទេសណាខេត្តណាស្រុកណាទេពេលណាម៉ោងណាវេលាណាទេបើកបានទាំងអស់គ្នាណាអញ្ចឹងចាំមើលជាមួយខ្ញុំបន្តទៀតតោះឥឡូវយើងចូលមកដល់នេះខ្លាញ់នេះតែម្ដងបាទនេះខ្លាញ់នេះនិយាយពីអត្ថប្រយោជន៍ពីការចូលរួមបាទអត្ថប្រយោជន៍ពីការចូលរួមអាជីវកម្មបណ្ដាញដែលជាមួយនឹងផ្នែកបុកទី1អីគេបាទទី1យើងអាចដាក់តាំងលក់ទំនិញដោយខ្លួនឯងហើយឥតគិតថ្លៃបាទមិនដែលយើងថ្លៃជាសមាជិកហើយយើងអាចដាក់តាំងលក់ទំនិញយ៉ាងសម្បូរបែបយើងតាំងលក់ទៅអានិមិតបាទអត់គិតថ្លៃទេទី2យើងទទួលបាននៅប្រាក់ចំណេញច្រើនដែលមិនចេះរីងស្ងួតណាបាទមានន័យថាមានប្រយោជន៍ច្រើនពីការចូលរួមទី1យើងអាចតាំងទំនិញលក់បាទដោយឥតគិតថ្លៃទី2យើងអាចទទួលបានប្រាក់ចំណេញមកវិញច្រើនទៀតបាទអាចទទួលបានប្រាក់ចំណេញមកវិញច្រើនណាដោយឥតគិតថ្លៃរីងអត់រីងស្ងួតណាបាទហើយយើងចោះឈ្មោះតែម្ដងទេប្រើបានរហូតណាអត់មានតែអត់មានតែថាមួយខែត្រូវទៅចោះម្ដងឬក៏មួយឆ្នាំត្រូវទៅចោះឈ្មោះឡើងវិញម្ដងអីអត់ទេអត់ទេចោះឈ្មោះតែមួយដងប្រើជារៀងរហូតហើយគ្រប់ policy របស់វាបានត្រឹមត្រូវទៅណាហើយទី3យើងទទួលបាននៅការបណ្ដុះបណ្ដាលដល់ឥតគិតថ្លៃបាទបណ្ដុះបណ្ដាលពីជំនួយពីបណ្ដាញទីផ្សារពីប្រព័ន្ធបច្ចេកវិទ្យាដល់ឥតគិតថ្លៃហ្នឹងសម្រាប់សមាជិកបាទខ្លាំងណាស់ការប្រុសប្រដាលពីការធ្វើជំនួយពីប្រុសប្រដាលពីការពីប្រព័ន្ធបច្ចេកវិទ្យាគឺល្អណាស់សំខាន់ណាស់มันងាយមានអ្នកបរិយាទេពីព្រោះថាប្រព័ន្ធបច្ចេកវិទ្យាខ្មែរយើងនៅមានកម្រិតណាបាទអញ្ចឹងយើងទទួលបានការប្រុសប្រដាលពីប្រព័ន្ធបច្ចេកវិទ្យាដោយឥតគិតថ្លៃមានអីខ្លះប្រព័ន្ធបច្ចេកវិទ្យាបាទរួមទាំង Facebook ពី mail តាមពី YouTube តាមពី Google ច្រើនទៀតបាទច្រើនទៀតច្រើនទៀតបាទខ្ញុំចង់គាត់និយាយប៉ុណ្្នឹងណាបាទហើយយើងមានបណ្ដាញទីផ្សាររបស់យើងហ្នឹងឥឡូវហ្នឹងយើងមានបណ្ដាញទីផ្សាររបស់យើងរាប់មើលអ្នកហើយហើយបាទឥឡូវយើងមានបណ្ដាញទីផ្សាររាប់មើលអ្នកហើយអញ្ចឹងពុកម៉ែបងប្អូនអត់ភ័យព្រួយរឿងខ្លាចតែលំដាច់ទី1ទី2ពុកម៉ែបងប្អូនមិនភ័យព្រួយរឿងថាធ្វើទៅមិនដើរអត់បានលុយនោះទេមានអីទៅភ័យព្រួយទៀតព្រោះឥឡូវយើងមានទីផ្សារយើងជារួចជាស្រេចហើយហ្នឹងព្រោះខ្មែរអ៊ីបុកបង្កើតឡើងតាំងពីមុនមកដល់ឥឡូវហ្នឹងវាមើល2016បាទតាំងពី2016មកហើយដល់2017មួយឆ្នាំ2018 2ឆ្នាំចូល2019ណាចូល3ឆ្នាំហើយអញ្ចឹង Facebook បង្កើតឡើងបានចូល3ឆ្នាំហើយអញ្ចឹងមានបណ្ដាញទីផ្សាររាប់ម៉ឺនអ្នកជាស្រេចបាទឥឡូវហ្នឹងយើងមានអ្នកមើលច្រើនណាស់នៅក្នុង Homepage Facebook ក៏យើងមានអ្នកចូលមើលច្រើនអញ្ចឹងពួកម៉ែបងប្អូនអាចដាក់ទំនិញលក់បានបាទហើយយើងងាយស្រួលធ្វើបាទយើងងាយស្រួលធ្វើការយើងងាយស្រួលរកស៊ីងាយស្រួលទាំងអស់គ្នាទូទាំងប្រទេសយើងងាយស្រួល
ចាំមើលថាទៅស្រួលរបៀបម៉េចណាមើលបន្តទៀតយើងអាចដកប្រាក់ចំណេញរបស់ខ្លួនហ្នឹងណាដែលយើងធ្វើហើយបាទយើងដាក់ការអូស៊ីមួយខ្មៃមុខហើយយើងអាចដកប្រាក់ចំណេញរបស់ខ្លួនឯងបានដោយខ្លួនឯងមិនបាច់ចាំជិះមកបើកនៅអอฟហ្វិសទេឬក៏មិនបាច់ចាំមាន master card ឬក៏មាន visa card ឬក៏អីទេមិនបាច់ទេអត់ជឹកឈឺក្បាលអត់ទៅខ្វល់ខ្វាយទេតែងទៅទូរស័ព្ទដៃមួយមកចុចដកលុយបានដោយខ្លួនឯងបាទចុចពឹបចុចលេខទូរស័ព្ទចុចចំនួនទឹកប្រាក់ដែលត្រូវដកចុចលេខទូរស័ព្ទអ្នកដែលដកអ្នកដែលដកលេខយើងយកអ្នកដកទៅចុចបញ្ជូនពោកបាទមាននឹងផ្ញើសារលេខ8ខ្ទង់ឲ្យយើងបាទយើងយកលេខ8ខ្ទង់ទៅបើកទ្រូមនីនោះហេវាងាយស្រួលអញ្ចឹងបាទហើយយើងមានស្រួលមួយទៀតខ្មែរ e-book มันមានការបង់ប្រាក់ប្រចាំខែបាទអត់មានការត្រូវបង់ប្រាក់ប្រចាំខែប្រចាំឆ្នាំប្រចាំអាទិត្យអីទេពួកម៉ែបងប្អូនបានប្រមាណយកប៉ុណ្ណឹងទៅបានតិចយកតិចបានច្រើនយកច្រើនយើងធ្វើបានតិចយើងយកតិចចឹងទៅបាទងាយស្រួលហើយការងារវាជាការងារជាក្រុមអញ្ចឹងការងារជាក្រុមបងប្អូនដឹងហើយស្រួលណាស់ធ្វើការមនុស្សច្រើនវាគ្រាន់បើយើងធ្វើម្នាក់ឯងអញ្ចឹងខ្ញុំនិយាយត្រង់ហ្នឹងមានន័យថាឧទាហរណ៍ថាខ្ញុំមួយថ្ងៃខ្ញុំធ្វើម្នាក់ឯងខ្ញុំធ្វើបានតែ1ម៉ោងមួយថ្ងៃបើថាខ្ញុំធ្វើ1ម៉ោងបានតែ1ម៉ោងធ្វើ10ម៉ោងបានតែ10ម៉ោងហ្នឹងមិនអញ្ចឹងតែបើសិនជាខ្ញុំមាន10នាក់ចាំម្នាក់10ម៉ោង100ម៉ោងមែនទេបាទអញ្ចឹងយើងមានក្រុមការងារហើយជួយគ្នាបាទយើងថ្ងៃហ្នឹងយើងអត់បានតែមិត្តភក្តិយើងបានក្រុមការងារយើងធ្វើបានយើងបានលុយដែរអាខែក្រោយអាទិត្យក្រោយយើងអត់បានទៀតគេបានទៀតយើងបានដែរហើយវាគេជាក្រុមវិញអញ្ចឹងគេបានទាំងអស់គ្នាតែដល់ថ្ងៃក្រោយឲ្យយើងបានវិញគេអត់ណាយើងក៏បានគេក៏បានអញ្ចឹងវាបានទាំងអស់គ្នាវាអត់មាននរណាអត់អញ្ចឹងហើយការងារលក្ខណៈជាបណ្ដាញនេះស្រួលណាស់ងាយស្រួលមែនតើព្រោះថាវាធ្វើឲ្យមនុស្សចេះជួយគ្នានិយាយរួមទៅធ្វើឲ្យមនុស្សចេះជួយគ្នាហើយធ្វើឲ្យមនុស្សមានក្តីសង្ឃឹមបាទតោះយើងបន្តទៅមុខទីទៀតណាមិញឥឡូវយើងនិយាយពីការចូលជាសមាជិកខ្មែរ e-book ហ្នឹងយើងទទួលបានប្រយោជន៍អីខ្លះនេះពុកម៉ែបងប្អូនបានប្រយោជន៍ច្រើនណានេះខ្ញុំរៀបរាប់តែប៉ុណ្្នឹងវានៅច្រើនទៀតមានប្រយោជន៍ជាផ្សេងផ្សេងជាច្រើនទៀតបាទមានច្រើនមែនតើឥឡូវយើងមើលថាប្រយោជន៍សំខាន់ប៉ុន្មានចំណុចហ្នឹងបាទណាបន្តហើយ website យើងមានវិសាលភាពទូលំទូលាយបាទហេតុអីបានថាយើងមានវិសាលភាពទូលំទូលាយយ៉ាងម៉េចបងប្អូនទេទៅឲ្យមិត្តភ័ក្តិយើងនៅអាមេរិកបើកមកចេញអត់ចេញទៅតែគ្នាឲ្យទេទៅឲ្យមិត្តភ័ក្តិនៅកូរ៉េបើកមកចេញអត់ចេញហើយចុះឈ្មោះនៅកូរ៉េមកចុះបានអត់បានបាទអញ្ចឹងអ្នកនៅកូរ៉េក៏ធ្វើបានអ្នកនៅថៃបានឡាវបានត្រូវនៅតាណាក៏ធ្វើបានឲ្យតែចេះមើលភាសាខ្មែរព្រោះវាជាភាសាខ្មែរដោយសារគេធ្វើជាភាសាអង់គ្លេសធ្វើមិនទាន់ហើយបាទបន្តិចទៀតធ្វើជាភាសាអង់គ្លេសហើយធ្វើជាភាសាចិនហើយពុកម៉ែបងប្អូនអូនហិតទៅឡូទៅទៀតបាទឥឡូវនេះគេមិនទាន់ហើយភាសាអង់គ្លេសគេនៅធូរស្រួលចូលនិយាយម៉ាត់ទៅស្រួលចូលហើយមិនសូវមានលក្ខខណ្ឌអីច្រើនតែបន្តិចទៀតនឹងចូលលំបាកទៅទៀតបាទតោះមើលបន្តទៀតឥឡូវយើងមើលដល់ឆ្លាយទី2ការបែងចែកប្រាក់ចំណេញរបស់ខ្មែរ e-book បាទនេះលេចចូលដល់ខ្លាញ់ការបែងចែកប្រាក់
ចំណេញរបស់ខ្មែរ e-book បាទអញ្ចឹងមានន័យថាតើខ្មែរ e-book គេបែងចែកប្រាក់ចំណេញឲ្យយើងបែងរបៀបម៉េចការបែងចែកប្រាក់ចំណេញរបៀបម៉េចណាអញ្ចឹងបងប្អូនមើលឲ្យយល់ណាមើលឲ្យយល់បាទចំណាយពេលបន្តិចសុំតែប៉ុណ្្នឹងឯងសុំមើលឲ្យយល់បាទហើយកុំចេះតែលឺគេថាណាមួយខែបានរាប់ម៉ឺនដុល្លារអីជឿគេណាកុំមើលឲ្យយល់តើវាប្រហែលជាស្ដាយនេះអានេះពិតប្រកបយើងនិយាយពិតប្រកបណាតោះមើលបន្តទី1យើងការបែងចែកប្រាក់ចំណេញវាបែងចែកប្រាក់ចំណេញទៅតាមប្រភេទអាជីវកម្មដែរណាទៅតាមប្រភេទអាជីវកម្មដែរបាទប្រភេទអាជីវកម្មវាមាននេះប្រភេទអាជីវកម្មមាន3ប្រភេទនេះនេះ3ប្រភេទនេះមើលណាបងប្អូនបងប្អូនមាន3ប្រភេទនេះបាទ network marketing មាន3ប្រភេទនេះប្រភេទទី1យើងហៅថាអីនេះនេះមើលម៉ៅខ្ញុំនេះខ្ញុំយកម៉ៅអូខេប្រភេទទី1គឺហៅថា advanced business ណាភាសាបរទេសទេបងប្អូនចេះបកប្រែខ្ញុំចេះទេអា business ខ្ញុំដឹងជំនួញបាទ advanced business បាទជំនួញបែប advanced business បាទព្រោះ concept ហ្នឹងខ្មែរយើងដែលដឹងផងអញ្ចឹងសិតបរទេសហើយអញ្ចឹង advanced business គេផ្ដល់ផលតបស្នងមកយើងហ្នឹងប្រាក់ចំណេញផ្ទាល់ប្រាក់ចំណេញគេដែលយើងណែនាំដោយផ្ទាល់ហ្នឹងណាដែលយើងណែនាំដោយផ្ទាល់ឬក៏លក់ដោយផ្ទាល់ណាយើងនេះយើងបកប្រែចេញពីភាសាគេយើងវាប្រហែលបន្តិចចង់និយាយថាណែនាំដោយផ្ទាល់ឬក៏លក់ដោយផ្ទាល់ឬក៏ការធ្វើប្រម៉ូសិនដោយផ្ទាល់ខ្លួនយ៉ាងណានឹងយើងនិយាយចង់ចាអាកន្លែងហ្នឹងណាខ្ញុំច្រឡំការណែនាំដោយផ្ទាល់គឺគេឲ្យចំណេញមកយើងតបស្នងមកយើងរហូតដល់8%បាទ8%មានតិចណាបងប្អូនណាបើ10000វាបានម៉ាត់8000បាន80បាទ10000បាន800បាទហើយចុះទូទាំងប្រទេសទូទាំងពិភពលោកទៅហ៊ុនចិនបារាំងប៉ុនទៀតហ្នឹងមិនខ្ញុំច្រើនណាបាទអញ្ចឹង advanced business នេះពុកម៉ែបងប្អូនយើងត្រូវចំណាយដើមទុនបាទយើងត្រូវចំណាយដើមទុនរស់ស៊ីអស់200ដុល្លារយើងមើលស្រួលងាប់អស់200ដុល្លារបានចប់តែ2នាទីបានបាត់មានតែប្រហែលស្អីផងមិនដូច YouTube ឯងចុះមកខែតាន់បានអាខ្លះមួយឆ្នាំអ្នកខ្លះគាត់ថាគាត់ចុះមួយឆ្នាំឯង YouTube មិនទាន់អាប្រូផងគាត់ទៅរៀនអស់លុយច្រើនហើយខាតពេលវេលាគាត់បាទទៅរៀនអស់លុយច្រើនហើយខាតពេលរៀនខាតពេលហើយនឹងត្រូវតិចតិញឌីម៉ែណែមផងតិញកុំព្យូទ័រផងអូមាំតមកនឹងដល់ម៉ែមួយគាត់ថាមួយឆ្នាំគេអត់ទាន់អាប្រូគាត់យញ៉េមានអស់លុយតិចរហូតពាន់ឥឡូវយើងមើលការរកស៊ីបាទជាមួយនឹង home page ខ្មែរ e-book វិញបាទយើងមានតែ3ជម្រើសទៀតហើយបងប្អូនចង់ស្រេចចិត្តយើងទៀតណាស្រេចចិត្តយើងទៀតចង់ចូលជម្រើសមួយណាក៏បានបាទយកadvanced business ក៏បានយកអា ultimate នេះអាទី2នេះ ultimate នេះ ultimate business ក៏បានឬក៏ professional business នេះក៏បានបាទឥឡូវយើងនិយាយវា advanced business ហើយខ្ញុំយល់មួយមួយថាមើលវាមើលបន្តទៀតខ្ញុំយល់ហើយណាបាទ advanced business បងប្អូនត្រូវចំណាយបាទយើងត្រូវចំណាយដើមទុន200ដុល្លារបាទអញ្ចឹងខ្ញុំនិយាយច្បាស់ណាយើងត្រូវចំណាយដើមទុនរស់ស៊ី200ដុល្លារព្រោះយើងជាអ្នករស់ស៊ីគំថាមានអ្នកខ្លះក៏ទេមិនស្រួលខ្ញុំថាបងចុះមកអស់លុយអត់ទី1ចុះលេង
ទី2ទី1ចុះរកស៊ីហើយវារកស៊ីគឺចន្ទ្រចំណាយដើមទុននេះចំណាយតិចណាយច្រើនយល់ដឹងទេតែថាដឹងតែចំណាយហើយព្រោះថាយើងរកស៊ីយើងចំណាយពេលចឹងហើយបានខ្មែរ e-book គេឲ្យប្រាក់ចំណេញយើងច្រើនដោយសារយើងចំណាយដើមទុនដែរណាគេយើងចំណាយដើមទុនដែរមិនគេឲ្យប្រាក់ចំណេញយើងច្រើនទន្ទឹមយើងចំណាយដើមទុនហើយយើងចូលរួមក្នុងការធ្វើទីផ្សារជាមួយគ្នាទៀតយើងបានច្រើនបាទបានច្រើនមែនទែនចាំមើលបន្តជាមួយខ្ញុំមិនដឹងណាហើយខ្ញុំនឹងបើក account ខ្ញុំឲ្យមើលបានដឹងថាបានប្រមាណបាទអញ្ចឹងខ្ញុំនិយាយការណែនាំតែផ្ទាល់ឧទាហរណ៍ថាយើងណែនាំគេណាឲ្យមកទិញតំណែងណាយើងអាចលក់តែផ្ទាល់ក៏បានថាការណែនាំតែផ្ទាល់ក៏បានដែរកន្លែងហ្នឹងណាឬក៏ការធ្វើ promotion តែផ្ទាល់ខ្លួនក៏បានដែរបាទគេឲ្យយើង 8% នៃតម្លៃចំណូលសរុបបាទពីការណែនាំហ្នឹងហើយនឹងគេឲ្យយើង 4.5% រហូតដល់5ចំនួនទៀតបាទ 4.5% រហូតដល់5ចំនួនមិនតិចទេណាបងប្អូនណាមួយចំនួនរាប់រយនាក់បាទចំនួនទី1រាប់រយនាក់ប៉ុន្តែចំនួនទី2មិនរាប់រយទេរាប់ពាន់ចំនួនទី3រាប់ម៉ឺនអញ្ចឹង5ចំនួននេះលៀនរាប់លៀននាក់អញ្ចឹងយើងបាននេះថាយើងបាន 4.5% ពីចំនួនរបស់មនុស្សរាប់រយរាប់ពាន់នាក់នោះម៉េចយើងខ្លាំងណាឧទាហរណ៍គេបាន 10,000 យើងបាន450ហើយគេធ្វើសោះគេធ្វើសោះហើយយកយើងយកយកបាទសោះហើយគេធ្វើសោះយើងបាន 4% 4.5 ហើយចុះមក 1,000 អ្នកទៅ 10,000 អ្នកទៅងប់ហ្នឹងមិនគ្រប់ទឹកតោះទី2ប្រភេទអាជីវកម្មទី2 Ultimate Business ចំណាយតែ100ទេបាទតែ100ដុល្លារទេតែ100ដុល្លារទេណែតែប្រាក់ចំណេញក៏តិចជាងដែរនៅមើលប្រាក់ចំណេញតិចជាងអេដវ៉ាន់ណាតែចំណេញតិចជាងអេដវ៉ាន់ព្រោះវាលុយតិចដែរបាទណែនាំទៅបាន 7% វិញតិចទេហើយ4.4% គុណ1 4.5 5ចំនួនដូចគ្នាហើយនេះប្រភេទអាជីវកម្មដែលតូចជាងគេតូចជាងគេបំផុតសម្រាប់អ្នកដែលមិនទុកចិត្តបាទសម្រាប់អ្នកដែលមិនទុកចិត្តចង់សាកល្បងហ្នឹងឯងនេះជាប្រភេទអាជីវកម្មដែលល្អបំផុតអ្នកអាចសាកល្បងគឺតម្លៃតែ60ដុល្លារទេនេះតម្លៃជាសមាជិកសហការរស់ស៊ីនេះយើងចំណាយដើមទុនបាទយើងចំណាយដើមទុនយើង60ដុល្លារបាទណែនាំតែផ្ទាល់បាន 6% ណានឹងបាន 3.5% 5ចំនួនណា 3.5 និង 4.5 ខុសគ្នា 1% មិនតិចទេច្រើនតោះហើយបើថាខ្ញុំសង់ផ្ដាំផ្ញើទៅពុកម៉ែបងប្អូននឹងប្រិយមិត្តបន្តិចបើស្អីយើងជួលរស់ស៊ីហើយទៅតូចតូចនេះដូចខ្ញុំអញ្ចឹងខ្ញុំចុះ advance ហ្នឹងប្រភេទ business advance ហ្នឹង advance business ហ្នឹង200ដុល្លារហើយខ្ញុំចុះដល់រហូតដល់5 account បាទ5ឈ្មោះ5និយាយដល់5ឈ្មោះណានិយាយប្រាំ account ពួកគាត់និយាយស្ដាប់ទៀត5ឈ្មោះបាទអស់1000ប៉ុន្តែឥឡូវបានវិញវាគ្រប់ដែរពួកព្រោះវា2ឆ្នាំកន្លងហើយហ្នឹងខ្ញុំធ្វើ2ឆ្នាំកន្លងហើយបាទមិនតិចអីតោះឥឡូវយើងមើលបន្តទៀតតាមមើលស្លាយទី3តោះការបែងចែកប្រាក់ចំណេញរបស់ប្រភេទអាជីវកម្ម advanced business ចាំមើលថា advanced business ហ្នឹងហើយនឹងការបែងចែកប្រាក់ចំណេញហ្នឹងវាមិនណាឥឡូវយើងមើលបន្តនេះ
ហើយដំណើរការនៃការឲ្យប្រាក់ចំណេញយើងវាឲ្យមិនបានគេឲ្យយើងច្រើននឹងមើលយល់ពួកណាបងប្អូនមើលឲ្យយល់មើលកន្លែងយល់តាមតាមបន្តិចយល់ហើយបាទតោះនេះប្រាក់ចំណូលពីការណែនាំដោយផ្ទាល់ 8% ទី1គេឲ្យយើង advance គេឲ្យទី1 8% ពីការលក់ដោយផ្ទាល់ណាការដែលយើងលក់ដោយផ្ទាល់បាទទីបាទឧទាហរណ៍ថាខ្ញុំនេះថាខ្ញុំជាសមាជិករបស់ខ្មែរ e-book នេះរូបមួយនេះរូបតុក្កតាគ្រូផ្ទះថាខ្ញុំជាសមាជិកខ្មែរ e-book អញ្ចឹងពេលខ្ញុំចូលជាសមាជិកហើយតើខ្ញុំត្រូវធ្វើអីបាទខ្ញុំត្រូវលក់បាទបាទខ្ញុំត្រូវលក់បន្តទៀតឬក៏ខ្ញុំណែនាំសមាជិកថ្មីឲ្យធ្វើជាសមាជិកខ្ញុំក៏ខ្ញុំបានលុយឥឡូវថាខ្ញុំណែនាំឲ្យគេមកធ្វើជាសមាជិកដែរតោះអញ្ចឹងខ្ញុំណែនាំលោកអេម្នាក់ដែលគាត់ចុះយកអាជីវកម្មអេតបានដូចខ្ញុំដែរគាត់បង់200តើខ្ញុំបានប៉ុន្មាននេះខ្ញុំបាន16ដុល្លារនេះឡើងមកខ្ញុំហ្នឹងខ្ញុំបាន16ដុល្លារណាណាបាទប៉ារ៉ាខ្ញុំជាងបាន16ដុល្លារហ្នឹងអញ្ចឹងគាត់អានេះនឹងចូលមកមួយពោកហ្នឹងខ្ញុំបាន16បាទហើយខ្ញុំទៅណែនាំម្នាក់ទៀតបន្តលោក B មកទៀតគាត់ចុះកញ្ចប់ advance ដែរគាត់ចុះអាប្រភេទអាជីវកម្ម advance ដែរ200រៀលអញ្ចឹងខ្ញុំបាន16ទៀតខ្ញុំគេបូកឲ្យ16ទៀតបាន2ដងខ្ញុំបាន2នាក់ណាបាទបាន2នាក់តែខ្ញុំទៅណែនាំលោក C ABC លោកទី3លោកទី3មកគាត់លេងក៏ឃើញខ្ញុំយកកញ្ចប់ធប់យកអាប្រភេទ business អាធប់គាត់យកអាធំដែរអញ្ចឹងគាត់បង់200ដុល្លារដែរហ្នឹងហើយខ្ញុំបាន16ដុល្លារទៀតបាទខ្ញុំបាន16ដុល្លារទៀតហ่ะឥឡូវចូលមកខ្ញុំណែនាំម្នាក់ទៀតអ្នកទី4គាត់យកប្រភេទអាហ្នឹងដែរអញ្ចឹងខ្ញុំបាន16ទៀត4ដងហេតែឥឡូវខ្ញុំណែនាំម្នាក់ទៀត5ខ្ញុំបាន16ដុល្លារទៀត5ដងអានេះគេហៅថាការណែនាំដោយផ្ទាល់ឬក៏ការលក់ដោយផ្ទាល់ហ្នឹងគឺវាគេឲ្យលុយបែបហ្នឹងមានន័យថាយើងចូលជាសមាជិកហើយបាទយើងចូលជាសមាជិកហើយយើងត្រូវផ្សព្វផ្សាយបាទយើងផ្សព្វផ្សាយយើងត្រូវបង្កើតក្រុមបាទអញ្ចឹងក៏ការងាររបស់យើងមាន2ណាពុកម៉ែបងប្អូនមាន2សំខាន់ចាំបន្តិចខ្ញុំទៅមាន2ទី1បន្ទាប់ពីចូលសមាជិកហើយគឺយើងបង្កើតក្រុមយើងព្រោះ network marketing គឺយើងធ្វើការជាក្រុមបាទ network marketing យើងធ្វើការជាក្រុមអញ្ចឹងយើងត្រូវបង្កើតក្រុមយើងអញ្ចឹងតែគេឲ្យយើងកកការងារទី1របស់យើងគឺយើងត្រូវបង្កើតក្រុមយ៉ាងតិចឲ្យបាន5នាក់តែប៉ុណ្ណឹងឯងណាតែបើយើងចង់បង្កើត10ក៏បានដែរ20ក៏បានដែរ100ក៏បានដែរស្រេចចិត្តយើងទេបើយើងចង់បានច្រើនជាងហ្នឹងយើងបង្កើតឲ្យច្រើនជាងហ្នឹងទៅប៉ុន្តែបើយើងនេះយើងបង្កើតត្រឹម5ណាត្រឹម5ពេញល្មមផុតធ្វើហើយបាទបងប្អូនធ្វើត្រឹម5មកជោគជ័យហើយណាកុំបាច់ច្រើនពេកបើមានអ្នកខ្លះខ្ញុំឮសូត្រដល់100ក៏មាន200ក៏មានដែរអញ្ចឹងយើងបង្កើតមនុស្ស5នាក់នេះមកទៅអីយើងចូលជាសមាជិកខ្មែរ e-book ហើយយើងគ្រាន់តែផ្ដល់ឱកាសឲ្យពួកគាត់ដែលគាត់នឹងជាមិត្តភក្តិយើង
ឬក៏អ្នកដែលយើងស្គាល់តាមណាតាមណីមកខ្ញុំមិនដឹងទេអ្នកទាំង5ហ្នឹងអាចនៅរៀនជាមួយយើងអាចធ្វើការជាមួយយើងឬក៏គាត់ហ្នឹងអាចជាមិត្តភក្តិរបស់យើងក្នុង Facebook ឬក៏អាចនៅប្រទេសណាខេត្តណាក៏អត់ខ្វល់ទេអញ្ចឹងណាបាទត្រូវចាំថាអ្នកទាំង5ហ្នឹងគឺជាមនុស្សសំខាន់របស់យើងបាទការងារទី1គឺយើងងាយស្រួលបំផុតការងារទី1បង្កើតមនុស្សបាទបង្កើតក្រុមការងារបាន5នាក់តែប៉ុណ្្នឹងឯងតែការងារទី2ធ្វើអីងារទី2ការងារធំសំខាន់សំខាន់ក្នុងផ្នែក book មាន2ការងារទី1បង្កើតមនុស្ស5នាក់ការងារទី2ដឹកនាំអ្នកទាំង5ហ្នឹងឲ្យចេះដូចយើងជាការស្រេចហើយណាប៉ុណ្្នឹងងាយស្រួលបាទឥឡូវយើងណែនាំបាន5នាក់យើងបានប្រាក់ប្រមាណនេះ book 5ចូលគ្នាមកនេះនេះបាទ book ចូលគ្នាមកយើងបាន8រៀលតិចណាបងប្អូនតិចទួយមែនទែនណាមិនច្រើនទេប៉ុន្តែនេះគាត់និយាយលើកទឹកចិត្តប៉ុន្តែអ្វីដែលច្រើនរាប់ម៉ឺនរាប់លានដុល្លារណាយើងមើលទៅមុខទីទៀតណាតោះបន្តទៅមុខទីទៀតនេះប្រាក់ចំណេញចំណុចទី1គឺគេឲ្យយើង 8% ពីការណែនាំឥឡូវយើងមើលអា 8% អត់ច្រើនទេតែឥឡូវយើងមើលអា 4% វិញហិតច្រើនហ្មងបន្តទៀតប្រាក់ទី2នេះទី2ប្រាក់ចំណេញពីសមាជិកខាងក្រោមរបស់យើងហ្នឹង 4.5% បាទមានន័យថាយើងធ្វើខ្លួនឯងគេ8តែសមាជិកយើងធ្វើគេឲ្យយើង 4.5 ណាសមាជិកយើងធ្វើគេឲ្យយើង 4.5 បាទបន្តឧទាហរណ៍ខ្ញុំនេះនេះសមាជិក5នាក់របស់ខ្ញុំមិញណ៎ណា5នាក់ហ្នឹងគេឲ្យខ្ញុំណានេះ5នាក់គេឲ្យខ្ញុំ 4.5 ទៀតខ្ញុំបាន45រៀលនេះមើលឲ្យម៉ៅខ្ញុំបាន45ដុល្លារទៀតណាដោយសារអីដោយសារអ្នកទាំង5នេះក៏ចូលមកអ្នកនេះទាំង5ហ្នឹងអ្នកទាំង5ហ្នឹងក៏ចូលមកមិញហ្នឹងខ្ញុំបានហើយហើយខ្ញុំបាន8%ហើយម្ដងហើយបាន80%ហើយក៏ប៉ុន្តែដោយអ្នកទាំង5នេះគាត់នៅក្រោមបណ្ដាញរបស់ខ្ញុំអញ្ចឹងគេឲ្យខ្ញុំម្ដងទៀតគឺ 4.5% ពីលើអញ្ចឹងយើងគុណមក4ម្នាក់4.5ម្នាក់ 4.5 ហើយម្នាក់200អញ្ចឹងវា5នាក់អញ្ចឹងបាន45ដុល្លារទៀតណាតោះឥឡូវយើងមើលនេះចំនួនគេហៅថាចំនួនទី1ណាវាឲ្យយើង5ចំនួននេះ5ចំនួន 4.5 5ចំនួនមើលកន្លែងហ្នឹងឥឡូវចំនួនទី1យើងមាន5នាក់ឯងចំនួនទី2បាទឥឡូវយើងមើលចំនួនទី2នៅពេលដែលអ្នកទាំង5ហ្នឹងនេះម្នាក់ក៏រដូចយើងដែរព្រោះតួនាទីមាន2ដូចគ្នាបាទតួនាទីមាន2ដូចគ្នាយើងចេញមក5យើងគាត់ក៏ចេញ5អ្នកនេះក៏ចេញមក5អ្នកនេះក៏ចេញមក5ដែរអ្នកនេះក៏5អ្នកនេះក៏5អ្នកនេះក៏5អញ្ចឹង5នាក់5 5ដង25អូខេចំនួនទី2មនុស្សថ្មីចូលប៉ុន្មាននាក់ស្មើនឹង25នាក់បាទបងប្អូនមើលកន្លែងហ្នឹងទៅនេះមើលកន្លែងហ្នឹង5អានេះ5ទៀតអានេះ5ទៀតអានេះ5ទៀត5 5ដង25អញ្ចឹងវាជួយគ្រូសរសេរអស់ឯងគ្រូដាក់ថា5 1អញ្ចឹងឯងដាក់25នេះនេះ25នាក់អញ្ចឹង25នាក់យើងបាន 4.5 នៃ25នាក់ចូលយើងបាន250ដុល្លារទៀតបាទ225ដុល្លារឥឡូវពុកម៉ែបងប្អូនមើលមែនតើណាកន្លែងហ្នឹង
225ដុល្លារនេះបានពីណាគេឲ្យយើងនេះគេឲ្យយើងនេះយើងមកយើងមួយនេះហើយគេមិនឲ្យយើងដោយសារអ្នកនេះគាត់ធ្វើអ្នកទាំងអ្នកនៅក្រុមបណ្ដាញរបស់យើងគាត់ធ្វើអញ្ចឹងហើយបានគេឲ្យយើងបង្កើតក្រុមឲ្យបាន5អ្នកយ៉ាងតិចគាត់ណាគាត់យ៉ា5ក៏បាន10ក៏បាន100ក៏បានស្រេចទៅចិត្តទេបង្កើតហ្នឹងបង្កើតទៅ3 4 5 6ស្រេចចិត្តណាអញ្ចឹងគេឲ្យយើងបង្កើត5អ្នកអញ្ចឹងនៅពេលអា5ហ្នឹងគាត់ធ្វើយើងបានលុយអញ្ចឹងឲ្យ225ដុល្លារនេះបានមកពីអ្នកទាំង5នេះគាត់ធ្វើទេណាអ្នកទាំង5នេះគាត់ធ្វើយើងអត់ធ្វើក៏យើងបានទេហ៎ដាក់ហើយប៉ុន្តែគាត់ថាចាក់ជំហានទី1ត្រូវឲ្យយើងនឹងត្រូវធ្វើសិនបាទយើងធ្វើសិនយើងរកសមាជិកឲ្យបាន4 5នាក់ឬក៏10នាក់សិនហើយប្រុសប្រាពួកគាត់ចេះសិនជំហានទី2ពួកគាត់ធ្វើហើយណាហើយយើងបានហើយឥឡូវយើងមើលជំហានទី3ណាជំនាន់ទី3ជំនាន់ទី3មនុស្ស25នាក់ទៅធ្វើម្ដងហ្មងទៅម្នាក់នេះនេះឥឡូវយើងឃើញម្នាក់នេះនេះនេះ5នេះអ្នកនេះគាត់មក5នាក់ឆ្នាំនេះ5 5 5នេះ25គាត់ណាគាត់នេះមក25ញ៉េះចុះនេះ5 5 5 5 25 25ទៀតហ្មងវាស្មើនឹងអានេះអាក្រោយចំនួនទី3ហ្នឹងហ្មងនេះស្មើ125នាក់ណែបងប្អូនមើលបាន125នាក់ថ្មីចូលបាទដោយសារអីដោយសារអ្នកនេះគាត់5នាក់នេះគាត់5នាក់ហើយមនុស្ស25នាក់ធ្វើនេះ25នាក់ហ្នឹងម្នាក់បាន5ទៀតយើងនិយាយថា5ចុះអ្នកខ្លះមិន5ឯងលោកអ្នកខ្លះ10 20 30 40 50 100យោបាទអញ្ចឹង25គុណនឹង5វាស្មើនឹង125យើងបាន 4.5 ដដែលនេះ 4.5 ទៀតអញ្ចឹងយើងឃើញថា100អ្នកជាងគាត់មកធ្វើយើងបានលុយទៀតអញ្ចឹងយើងបាន1125ដុល្លារអញ្ចឹង1125ដុល្លារនេះបានមកពីអ្នកចំនួនទី2ធ្វើទេយើងអត់ធ្វើក៏យើងបានដែរអញ្ចឹងហើយការងារសំខាន់ដំបូងគឺយើងត្រូវចុះឈ្មោះហើយយើងរកបង្កើតក្រុមឲ្យបាន5អ្នកសិនណាបង្កើតក្រុម5អ្នកហើយបរៀន5អ្នកចេះឬការស្រាវជ្រាវហ្នឹងធ្វើទៅដែរបានហើយណាអូបន្តទៀតចំនួនទី4នេះតទៀតចំនួនទី4មនុស្ស125នាក់ហ្នឹងសួរថាគាត់ចូលជាសមាជិកហើយគាត់ចង់បានលុយអត់គាត់ចង់បានលុយហើយគាត់ចង់បានលុយគាត់ត្រូវធ្វើម៉េចដាក់គាត់ធ្វើដូចយើងដែរព្រោះយើងធ្វើអញ្ចឹងដែរយើងធ្វើអញ្ចឹងយើងបានលុយគាត់ធ្វើអញ្ចឹងគាត់បានលុយដែរបាទអញ្ចឹង125នាក់ម្នាក់តែនាំ5ទៅយើង125នាក់គុណ5ហ្នឹងបាទចំនួនទី4យើងមានមនុស្សបាទសមាជិកយើងកើនឡើងរហូតដល់625នាក់បាទកើនឡើងរហូតដល់625នាក់អញ្ចឹងកើនឡើងដល់625នាក់យើងបាន 4.5% ទៀតចូល 4.5% គុណឲ្យ625នាក់ទៅបាទយើងស្មើនឹងដាក់5000ដុល្លារណា5600ដុល្លារនេះចំនួនទី4ណាឥឡូវយើងមើលចំនួនទី5វិញនៅពេលដែលអ្នកចំនួនទី4គាត់ធ្វើទៀតហើយគាត់ធ្វើទៀតម្នាក់5 5ទៀត
ម៉ាក់ពុកម៉ែបងប្អូននេះជាមើលមកធ្វើមកតមកក្រុមនេះពេលនោះមនុស្សនេះវា600នាក់ហ្នឹងគាត់ចង់បានលុយអត់600នាក់ហ្នឹងចង់ឥឡូវគាត់ទៅណែនាំម្នាក់55គាត់បង្កើតក្រុមគាត់ដែរ55ដែរអញ្ចឹងយើងបានមនុស្សថ្មី3125នាក់យើងបានមនុស្សថ្មី3125នាក់បាទចឹងលោកគ្រូសួរមកម៉ាត់ថាតើ3125នាក់ហ្នឹងចង់បានលុយអត់ប្រកបជួមកថ្មីហ្នឹងគាត់មិនចង់មែនតែគាត់ចង់គាត់ត្រូវធ្វើម៉េចគាត់ធ្វើដូចយើងដែរមិនអញ្ចឹងពីព្រោះ3000នាក់ហ្នឹងត្រូវបានមេបណ្ដាញរបស់គាត់មេបណ្ដាញរបស់គាត់បរៀនគាត់ហើយឲ្យចេះធ្វើដូចយើងគាត់ធ្វើគេបរៀនឲ្យអស់អញ្ចឹងយើងនៅលើនេះយើងអត់ធ្វើផងណានេះយើងនេះយើងនៅលើនេះយើងមានធ្វើអីយើងបានលុយប៉ុន្មានទៀតនេះគេឲ្យ 5% ទៀតយើងបាន28,000 ដុល្លារទៀតអញ្ចឹងយើងបុកទាំង4ដងជុំ5ដងចូលណាយើងបុក5ចំនួនហ្នឹងមើលបុក5ចំនួនចូលគ្នាបានបានបាទបាន30,000ដុល្លារជាងដែរតាបាទណាបាន30,000ដុល្លារជាងដែរបាទឥឡូវពុកម៉ែបងប្អូនគិតថាអាហ្នឹងបើយើងធ្វើបានខ្ញុំណែនាំតែ5បើយើងធ្វើបានវាបាន30,000តែបើយើងធ្វើអត់បានវិញបានអត់បើយើងធ្វើបានតែ 50% មិនបាច់ដល់ 100% នេះគឺបាន 100% យើងបានប៉ុណ្ណឹង30,000ចុះបើយើងធ្វើបាន 50% ក៏យើងបាន 10,000 ណាណាបាន 10,000 ជាងណាបាន 15,000 ណាបើយើងធ្វើបាន 50% ហ្នឹងបើយើងធ្វើបានតែ 30% ក៏បាន 10,000 មិនយ៉ាងវាអត់លំបាកទេណាបន្តឥឡូវយើងមើលតាមតានវាមើលបន្តទៀតណាត្រង់ចំណុចនេះហើយដែលខ្ញុំនិយាយថាការងារជាក្រុមមនុស្សយើងម្នាក់មិនអាចធ្វើការដោយខ្លួនឯងផ្ទាល់បាន100ម៉ោងទេក្នុងមួយថ្ងៃមែនអត់បាទមិនអាចធ្វើបាន100ម៉ោងទេក្នុងមួយថ្ងៃវាគ្មានវាគ្មាននរណាអាចធ្វើការបាន100ម៉ោងទេក្នុងមួយថ្ងៃហ្នឹងមានតែ12ម៉ោងធ្វើតែ10ម៉ោងដាច់ចោលចាំដាច់ចោលប៉ុន្តែយើងមើលក្នុងនេះរចនាសម្ព័ន្ធនេះដែលលោកគ្រូធ្វើឲ្យមើលនេះឧទាហរណ៍ថាខ្ញុំនៅនេះខ្ញុំនៅនេះខាងក្រោមនេះជាសមាជិករបស់ខ្ញុំពួកគាត់ធ្វើការមួយថ្ងៃឧទាហរណ៍ថាបើគាត់ធ្វើតែ1ម៉ោងណាបើគាត់ធ្វើតែ1ម៉ោងម្នាក់ហើយគាត់ធ្វើគាត់បានលុយដូចអីខ្ញុំបានដែរព្រោះគាត់ទាំងអស់ហ្នឹងតែគាត់ឥឡូវយើងមើលអ្នកក្នុងក្រុមយើងហ្នឹងទាំងអស់វាចូលអានេះ3000 3600វាចូល4000អ្នកនេះក្នុងក្រុមយើងទាំងអស់វាចូល4000អ្នកណានៅក្នុងក្រុមយើងចូល4000អ្នកហ្នឹងអ្នកទាំង4000ហ្នឹងនរណាក៏ដោយឲ្យតែធ្វើខ្ញុំបានលុយណានរណាក៏ដោយឲ្យតែធ្វើខ្ញុំបានលុយទាំងអស់ចុះបើមនុស្សម្នាក់ធ្វើមួយម៉ោងដូចគាត់ធ្វើឲ្យខ្ញុំម៉ោងដែរដូចគាត់ធ្វើឲ្យខ្ញុំអញ្ចឹងបាទចុះបើ4000អ្នកម្នាក់ក៏ធ្វើមួយម៉ោងមួយថ្ងៃយមខ្ញុំមិនស្មើ4000ម៉ោងអញ្ចឹងដូចខ្ញុំនឹងធ្វើការបាន4000ម៉ោងដែរតែខ្ញុំអត់ធ្វើសោះខ្ញុំបានលុយតែនឹងមួយហើយមួយទៀតដូចខ្ញុំនឹងមានបណ្ដាញទីផ្សារ4000អ្នកហើយយកការស្រេចនៅទូទាំងពិភពលោកហ៎បាទឧទាហរណ៍ថានៅពេញខ្លះកពតកំពង់ចាមកព្រៃវែងតាកែវស្វាយរៀងមានគ្រប់ខេត្តបាទឥឡូវនេះខ្ញុំជាក់ស្ដែងខ្ញុំមានសមាជិកខ្ញុំជាក់ស្ដែងអាមិលេងឧទាហរណ៍ហ្នឹង
ជាក់ស្ដែងសមាជិករបស់ខ្ញុំជាក់ស្ដែងឥឡូវនេះគឺ2,700នាក់ហើយឥឡូវនេះរបស់ខ្ញុំផ្ទាល់ណារបស់ខ្ញុំមានសមាជិកនេះ2,700នាក់បាទអញ្ចឹងសមាជិកខ្ញុំទាំងអស់ហ្នឹងមាននៅកំពង់សោមខ្លះនៅសៀមរាបនៅព្រៃវែងស្វាយរៀងនិយាយរួមមានគ្រប់ខេត្តហ្មងមាននៅកូរ៉េមាននៅថៃទៀតប្រហែល2,000នាក់ហ្នឹងជាងអញ្ចឹងពួកហ្នឹងក៏ធ្វើគ្រប់គ្នាហ្នឹងថ្ងៃនេះអ្នកខ្លះធ្វើអ្នកខ្លះក៏ទៅណេក៏ធ្វើបាទអញ្ចឹងខ្ញុំនៅបានលុយបាទតោះយើងបន្តទៀតបាទអញ្ចឹងការបែងចែកប្រាក់ចំណេញហ្នឹងបាទនិយាយពីការបែងចែកប្រាក់ចំណេញទៅតាមប្រភេទអាជីវកម្មនីមួយៗវាចប់អីមិញដូចមិញអញ្ចឹងណាបាទឥឡូវសូមពុកម៉ែបងប្អូននិងប្រិយមិត្តបាទបន្តបាទអាចតាមដានបន្តជាមួយនឹងខ្ញុំនៅវីដេអូផ្សេងទៀតដែលពុកម៉ែបងប្អូនអាច search រកបាននៅក្នុង YouTube បាទវាយឈ្មោះខ្ញុំ YouTube ទៅវាយឈ្មោះខ្ញុំទៅវាយ network marketing ក៏បានវាយ network marketing ចេញហើយឬក៏វាយឈ្មោះខ្ញុំក្នុង YouTube ណាឬមួយក៏វាយពាក្យ search រកហ្មងទៅវីដេអូរបៀបចុះឈ្មោះជាសមាជិករបៀបដកប្រាក់ចំណេញរបៀបដកប្រាក់ចំណេញពីខ្មែរ e-book របៀបចុះឈ្មោះជាសមាជិកណាមានណាមានជាច្រើនទៀតបាទអញ្ចឹងសូមអរគុណហើយជាទីបញ្ចប់នេះខ្ញុំក៏សូមខន្តីអភិទោសរាល់កំហុសខុសឆ្គងទាំងឡាយដែលកើតឡើងដោយកំហុសអចេតនាហើយក៏សូមថ្លែងអំណរគុណដល់ជ្រាលជ្រៅបំផុតផងដែរដល់ប្រិមិត្តណាពុកម៉ែបងប្អូនទាំងអស់ដែលបានទស្សនាបាទដែលចំណាយពេលវេលាតាមដានទស្សនាវីដេអូនេះហើយក៏សូមជូនពរឲ្យ